ចឹងនៅថ្ងៃនេះខ្ញុំសូមលើកជូននៅព្រឹត្តិការណ៍ដ៏ពិសេសមួយដែលគួរចងចាំសម្រាប់ប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជានោះគឺរឿងរ៉ាវពាក់ព័ន្ធទៅនឹងប្រាសាទព្រះវិហាររឿងរ៉ាវប្រាសាទព្រះវិហារនេះមិនមែនជារឿងមួយឆ្នាំពីរទេបងប្អូនរឿងនេះគឺថាឆ្លងជំនាន់តសម័យចា៎អញ្ចឹងរឿងនេះគឺតុលាការយុតិធម៌នៃទីក្រុងឡាអេកាត់ក្តីឲ្យហើយកាត់ក្តីឲ្យកម្ពុជាឈ្នះក្តីជាម្ចាស់នៃប្រាសាទព្រះវិហារហើយក៏ប៉ុន្តែបើទោះបីជាមានសាលដីកាពីតុលាការយុតិធម៌នៃទីក្រុងឡាអេក៏ថៃមិនមែនអនុវត្តស្ដាប់តាមឬព្រមតាម ICJ ទាំងស្រុងនោះទេហេតុនេះហើយទើបរឿងរ៉ាវប្រាសាទព្រះវិហារនឹងគឺមានការឈ្លានពានពីថៃបន្តជំនាន់តែម្ដងគឺតាំងពីជំនាន់សម័យសម្ដេចតាចាស់នៅក្នុងសម័យសង្គមរាស្ត្រនិយមឆ្លងតរហូតមកដល់ឆ្នាំ2008នៅក្នុងជំនាន់សម្ដេចហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលគេលើកឡើងថានៅក្នុងសាលក្រមរបស់តុលាការអន្តរជាតិ ICJ និយាយតែអំពីតួប្រាសាទអត់និយាយអំពីដី 4.6 គីឡូម៉ែត្រជុំវិញប្រាសាទទេអញ្ចឹងហើយគឺគេបញ្ជូនកងទ័ពគេឲ្យមកកាន់កាប់លើទំហំដី 4.6 គីឡូម៉ែត្រនៅជុំវិញប្រាសាទព្រះវិហារតែម្ដងចំពោះរឿងរ៉ាវនេះបងប្អូនឃើញទេនៅពេលដែលប្រជាពលរដ្ឋកម្ពុជាមិនពេញចិត្តការឈ្លានពានណាមួយពីបរទេសយើងអត់ចូលចិត្តគេក្នុងរយៈពេលខ្លីៗចាយើងក៏ជ្រុលក្នុងរយៈពេលខ្លីៗប៉ុន្តែនៅពេលដែលគេប៉ងចង់បានអីមួយពីយើងវិញគេអត់មានមកជាលក្ខណៈខ្លីៗជាមួយយើងទេណាបងប្អូនចាពីឆ្នាំ1962មកដល់ឆ្នាំ2008ប្រហែលឆ្នាំបងប្អូន46ឆ្នាំគេមកម្ដងទៀតព្រោះតែដី 4.6 គីឡូម៉ែត្រនៅប៉ោយនៅក្នុងប្រាសាទព្រះវិហារឥឡូវបងប្អូនថាមើលស្មារតីគេនិងស្មារតីយើងមួយណារឹងជាងចាអញ្ចឹងយើងខឹងគេខឹងផ្លែផ្លែតគេបើគេចង់បានរបស់យើងអា50ឆ្នាំហើយអា40ឆ្នាំហើយអា30ឆ្នាំហើយក៏គេនៅតែនឹកនៅតែប៉ងនៅតែចង់អញ្ចឹងបងប្អូនអាចឲ្យចម្លើយបានហើយថាស្មារតីគេនិងស្មារតីយើងមួយណារឹងជាងតែចេញវីដេអូនេះមិនមែនចេញវីដេអូមកដើម្បីបង្កជាចំនួនបង្កឲ្យមានការរើសអើងជាតិសាសន៍ឬក៏ឲ្យមានការស្អប់ខ្ពើមប្រទេសជិតខាងនោះទេប៉ុន្តែក៏បំណងនៃការចេញជាវីដេអូនេះគឺគ្រាន់តែចង់បង្ហាញជូនបងប្អូនទាំងអស់គ្នានៅព្រឹត្តិការណ៍សំខាន់ដែលយើងគួរចងចាំបង្ហាញជូនបងប្អូនទាំងអស់គ្នាថាកាលណាយើងខ្សោយងាយត្រូវគេបំពានហេតុនេះហើយយើងត្រូវតែខ្លាំងគ្រប់គ្រាន់ដើម្បីការពារមនុស្សជាទីស្រឡាញ់របស់យើងការពារជាតិជាមាតុភូមិជាទីស្នេហារបស់យើងការពារសម្បត្តិជាតិដែលមានតម្លៃជាបេតិកភណ្ឌពិភពលោករបស់កម្ពុជាយើងដោយសារដូនតាយើងខ្លាំងយើងប៉ាកែពួកគាត់ប៉ាកែរៀនពួកគាត់ប៉ាកែស្រាវជ្រាវពួកគាត់ជាមនុស្សមិនខ្ជិលនៅក្នុងការអភិវឌ្ឍខ្លួនហេតុនេះហើយទើបដូនតាខ្មែរយើងអាចកសាងនៅសម្បត្តិរាប់ពាន់ប្រភេទឲ្យយើងមកដល់ចំនួនក្រោយនេះអញ្ចឹងឥឡូវយើងមកមើលអំពីរឿងរ៉ាវកាលពី62ឆ្នាំមុនអញ្ចឹងកាលពី62ឆ្នាំមុនពោលគឺ15មិថុនា1962គឺជាថ្ងៃដែលតុលាការយុតិធម៌អន្តរជាតិ ICJ International Court of Justice នាទីក្រុងឡាអេប្រទេសហូឡង់បានសម្រេចឲ្យកម្ពុជាឈ្នះក្តីជាមួយប្រទេសថៃក្នុងសំណុំរឿងប្រាសាទព្រះវិហារអំឡុងពេលកាន់កាប់ទាហានថៃបានយករូបចម្លាក់សិលាចារឹកបំណែកនៃប្រាសាទគំរូថ្មភក់នឹងកុលភាជន៍បុរាណចាពាក្យថាកុលភាជន៍ហ្នឹងគឺក្អមចានឆ្នាំងអីអីអស់ហ្នឹងណាចាគឺប្រមូលយកចេញពីប្រាសាទដោយអាញាធរថៃប្រតិភូតំណាងភិក្ខុកម្ពុជាដឹកនាំដោយលោកត្រឿងកាងសមាជិកឧត្តមក្រុមប្រឹក្សារាជបល្ល័ង្កអមដោយអ្នកច្បាប់ល្បីឈ្មោះពីរនាក់ម្នាក់ជាមេធាវីប្រចាំតុលាការកំពូលអាមេរិកនិងម្នាក់ទៀតជាសាស្ត្រាចារ្យច្បាប់បារាំងចំណែកខាងភិក្ខុថៃដឹកនាំដោយព្រះអង្គម្ចាស់វង្សសាមាហិប
ចាយ៉ាន់គូរ៉ាឯកអគ្គរាជទូតថៃប្រចាំប្រទេសហូឡង់នឹងខ្ញុំបូសុខុនធាសូមគោរពនឹងជម្រាបសួរដល់លោកអំពូមីមីងលោកពងអ្នកម្ដាយលោកយាយលោកតាបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូគុនធាតាមរយៈ Channel YouTube បូសុខុនធាថ្ងៃនេះជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងវីដេអូថ្មីស្ដីអំពីព្រឹត្តិការណ៍ដែលគួរចងចាំជាប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងជាការពិតណាស់ពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងប្រទេសកម្ពុជាយើងមានព្រឹត្តិការណ៍កើតឡើងជាបន្តបន្ទាប់ហើយជាពិសេសនៅក្នុងខែមិថុនានេះតែម្ដងដោយព្រឹត្តិការណ៍ខ្លះគឺជាព្រឹត្តិការណ៍ទាន់ហេតុការណ៍ចាប៉ុន្តែព្រឹត្តិការណ៍ខ្លះទៀតហ្នឹងគឺមានតម្លៃជាប្រវត្តិសាស្ត្រដែលយើងគ្រប់គ្នាគួរចងចាំនិងគួរស្វែងយល់អញ្ចឹងនៅថ្ងៃនេះខ្ញុំសូមលើកជូននៅព្រឹត្តិការណ៍ដ៏ពិសេសមួយដែលគួរចងចាំសម្រាប់ប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជានោះគឺរឿងរ៉ាវពាក់ព័ន្ធទៅនឹងប្រាសាទព្រះវិហារបងប្អូនទាំងអស់គ្នាថ្ងៃ15មិថុនាឆ្នាំ1962គឺជាថ្ងៃដែលគួរចងចាំជាប្រវត្តិសាស្ត្រដែលកម្ពុជាបានឈ្នះក្តីនៅក្នុងតុលាការទីក្រុងឡាអេស្ដីអំពីរឿងរ៉ាវនៃប្រាសាទព្រះវិហារអញ្ចឹងរឿងរ៉ាវប្រាសាទព្រះវិហារនឹងមិនមែនជារឿងមួយឆ្នាំពីរទេបងប្អូនរឿងនេះគឺថាឆ្លងជំនាន់តសម័យចាអញ្ចឹងរឿងនេះគឺតុលាការយុតិធម៌នៃទីក្រុងឡាអេកាត់ក្តីឲ្យហើយកាត់ក្តីឲ្យកម្ពុជាឈ្នះក្តីជាម្ចាស់នៃប្រាសាទព្រះវិហារហើយក៏ប៉ុន្តែបើទោះបីជាមានសាលដីកាពីតុលាការយុតិធម៌នៃទីក្រុងឡាអេក៏ថៃមិនមែនអនុវត្តស្ដាប់តាមឬព្រមតាម ICJ ទាំងស្រុងនោះទេហេតុនេះហើយទើបរឿងរ៉ាវប្រាសាទព្រះវិហារនឹងគឺមានការឈ្លានពានពីថៃបន្តជំនាន់តែម្ដងគឺតាំងពីជំនាន់សម័យសម្ដេចតាចានៅក្នុងសម័យសង្គមរាស្ត្រនិយមឆ្លងតរហូតមកដល់ឆ្នាំ2008នៅក្នុងជំនាន់សម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាចាអញ្ចឹងឃើញថាហោហាយឆ្លងចំនួនសម្បើមណាស់បងប្អូនទាំងអស់គ្នាអញ្ចឹងបើនិយាយអំពីរឿងឈ្លានពានឬក៏បំពានឆ្លងសម័យនេះរហូតដល់ក្លាយជាការប្រយុទ្ធដោយកងកម្លាំងប្រដាប់អាវុធរយៈពេលខ្លីទៀតផងដែលកាលពីឆ្នាំ1954ថៃបានចូលកាន់កាប់នៅប្រាសាទព្រះវិហារសួរថាហេតុអីបានកាលឆ្នាំ54ហ្នឹងគេចូលកាន់កាប់ដោយសារខ្មែរយើងទើបតែរលាស់ខ្លួនផុតពីនឹមអាណានិគមនៃប្រទេសបារាំងដែលត្រួតត្រាកម្ពុជាអស់រយៈពេលក្បែរ100ឆ្នាំឯណោះអញ្ចឹងពេលដែលកម្ពុជាកំពុងតែពេមពើមរលាស់ខ្លួនបានតិចៗយើងក៏មិនទាន់ជារឹងមាំគ្រប់ផ្នែកគ្រប់វិស័យហ្នឹងគឺខាងថៃបានដាក់ទាហានទៅត្រួតត្រាតំបន់ប្រាសាទព្រះវិហារបាត់ទៅហើយកាលពីឆ្នាំ54ដោយសារកម្ពុជាយើងទទួលបានឯករាជ្យក្នុងឆ្នាំ53អញ្ចឹងនៅពេលដែលមានរឿងរ៉ាវនោះសម្ដេចតាដាក់ពាក្យប្តឹងចាព្រះបរមរតនកោដ្ឋសម្ដេចសីហនុគឺបានដាក់ពាក្យប្តឹងទៅតុលាការយុតិធម៌ទីក្រុងឡាអេចា ICJ International Court of Justice អញ្ចឹងពេលហ្នឹងគឺនៅឆ្នាំ1962កាត់ក្តីឲ្យប្រាសាទព្រះវិហារជាសម្បត្តិរបស់កម្ពុជាមានន័យថាយើងឈ្នះក្តីម្ដងរួចមកហើយក៏ប៉ុន្តែម្លងដល់ឆ្នាំ2008នៅពេលដែលប្រាសាទព្រះវិហារបានចូលជាសម្បត្តិនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់ UNESCO ពេលហ្នឹងគឺថៃក្តៅក្រហាយសារជាថ្មីម្ដងទៀតរហូតដល់មានការឈ្លានពានដែលគេលើកឡើងថានៅក្នុងសាលក្រមរបស់តុលាការអន្តរជាតិ ICJ និយាយតែអំពីតួប្រាសាទអត់និយាយអំពីដី 4.6 គីឡូម៉ែត្រជុំវិញប្រាសាទទេអញ្ចឹងហើយគឺគេបញ្ជូនកងទ័ពគេឲ្យមកកាន់កាប់លើទំហំដី 4.6 គីឡូម៉ែត្រនៅជុំវិញប្រាសាទព្រះវិហារតែម្ដងអញ្ចឹងទៅក៏មានការប៉ះទង្គិចគ្នារយៈពេលខ្លីហើយក៏មានការដាក់ពាក្យប្តឹងទៅតុលាការ ICJ ម្ដងទៀតចា International Court of Justice សារជាថ្មីម្ដងទៀតហ្នឹងសុំឲ្យបកស្រាយសាលដីកាសារជាថ្មីម្ដងទៀតដែលសាលដីកាចេញតាំងពីឆ្នាំ1962នេះខ្ញុំនិយាយសង្ខេបបងប្អូនចាអញ្ចឹងចំពោះរឿងរ៉ាវនេះបងប្អូនឃើញទេ
នៅពេលដែលប្រជាពលរដ្ឋកម្ពុជាមិនពេញចិត្តការឈ្លានពានណាមួយពីបរទេសយើងអត់ចូលចិត្តគេក្នុងរយៈពេលខ្លីខ្លីចាយើងក៏ជ្រុលក្នុងរយៈពេលខ្លីខ្លីប៉ុន្តែនៅពេលដែលគេប៉ងចង់បានអីមួយពីយើងវិញគេអត់មានមកជាលក្ខណៈខ្លីខ្លីជាមួយយើងទេណាបងប្អូនចាពីឆ្នាំ1962មកដល់ឆ្នាំ2008ប្រហែលឆ្នាំបងប្អូន46ឆ្នាំគេមកម្ដងទៀតព្រោះតែដី 4.6 គីឡូម៉ែត្រនៅពោយនៅក្នុងប្រាសាទព្រះវិហារឥឡូវបងប្អូនថាមើលស្មារតីគេនិងស្មារតីយើងមួយណារឹងជាងចាអញ្ចឹងយើងខឹងគេខឹងផ្លែតផ្លែតគេបើគេចង់បានរបស់យើងអា50ឆ្នាំហើយអា40ឆ្នាំហើយអា30ឆ្នាំហើយក៏គេនៅតែនឹកនៅតែប៉ងនៅតែចង់អញ្ចឹងបងប្អូនអាចឲ្យចម្លើយបានហើយថាស្មារតីគេនិងស្មារតីយើងមួយណារឹងជាងតែចេញវីដេអូនេះមិនមែនចេញវីដេអូមកដើម្បីបង្កជាចំនួនបង្កឲ្យមានការរើសអើងជាតិសាសន៍ឬក៏ឲ្យមានការស្អប់ខ្ពើមប្រទេសជិតខាងនោះទេប៉ុន្តែក៏បំណងនៃការចេញជាវីដេអូនេះគឺគ្រាន់តែចង់បង្ហាញជូនបងប្អូនទាំងអស់គ្នានៅព្រឹត្តិការណ៍សំខាន់ដែលយើងគួរចងចាំបង្ហាញជូនបងប្អូនទាំងអស់គ្នាថាកាលណាយើងខ្សោយងាយត្រូវគេបំពានហើយនេះហើយយើងត្រូវតែខ្លាំងគ្រប់គ្រាន់ដើម្បីការពារមនុស្សជាទីស្រឡាញ់របស់យើងការពារជាតិជាមាតុភូមិជាទីស្នេហារបស់យើងការពារសម្បត្តិជាតិជាដែលមានតម្លៃជាបេតិកភណ្ឌពិភពលោករបស់កម្ពុជាយើងហើយខ្លាំងត្រង់នេះមិនមែនខ្លាំងខាងផ្នែកជេរប្រតិចឌីលចាដាក់ប្រដាសាគេចាខាងថ្មេះគេមិនមែនទេណាខ្លាំងនេះគឺខ្លាំងចំណេះដឹងខ្លាំងខាងទំនាក់ទំនងអន្តរជាតិខ្លាំងជារបៀបឧត្តមភាពចាអញ្ចឹងជាការផ្ដាំផ្ញើកូនចៅជំនាន់ក្រោយត្រូវប្រឹងរៀនដើម្បីយើងមានវិធីសាស្ត្រត្រឹមត្រូវនៅក្នុងការពារមនុស្សជាទីស្រឡាញ់របស់យើងការពារមាតុភូមិជាទីស្នេហារបស់យើងហើយការពារដោយវិធីសាស្ត្រត្រឹមត្រូវប្រកបដោយឧត្តមភាពទៀតផងចាមិនមែនការពាររបៀបចេញទៅឆ្លុះប្រកែកប៉ុណ្ណឹងគេថាមើលទៅកំរោលនោះទេអញ្ចឹងហើយយើងត្រូវចងចាំជាតិសាសដែលខ្លាំងគឺជាជាតិសាសមួយដែលពឹងទៅលើចំណេះដឹងរបស់ប្រជាជាតិនោះអញ្ចឹងឲ្យតែប្រជាជនមានចំណេះដឹងច្រើនជាតិសាសនេះគឺខ្លាំងដោយស្វ័យប្រវត្តិហើយដូនតាខ្មែរយើងមិនមែនចេះតិចតិចទេណាបងប្អូនដូនតាខ្មែរយើងចេះច្រើនច្រើនហើយចេះខ្លាំងខ្លាំងហើយចេះសັບមុខដោយសារដូនតាយើងខ្លាំងយើងប៉ាកែពួកគាត់ប៉ាកែរៀនពួកគាត់ប៉ាកែស្រាវជ្រាវពួកគាត់ជាមនុស្សមិនខ្ជិលនៅក្នុងការអភិវឌ្ឍខ្លួនហេតុនេះហើយទើបដូនតាខ្មែរយើងអាចកសាងនៅសម្បត្តិរាប់ពាន់ប្រភេទឲ្យយើងមកដល់ចំនួនក្រោយនេះអញ្ចឹងដើម្បីការពារសម្បត្តិដូនតាដែលបានបន្សល់ហ្នឹងយើងក៏ត្រូវរៀនយើងក៏ត្រូវខ្លាំងដូចគ្នាយើងអត់អាចលុំលុំមកការពារអ្វីដែលជាបេតិកភណ្ឌរបស់យើងបានទេយើងមិនអាចលុំលុំខ្ជិលរៀនហើយយើងអាចទៅការពារសម្បត្តិរបស់ជាតិយើងបាននោះទេចា៎អញ្ចឹងឥឡូវនេះបងប្អូនទាំងអស់គ្នាខ្ញុំក្នុងវីដេអូនេះណាខ្ញុំសូមលើកឡើងតែពីរឿងរ៉ាវរឿងក្តីរបស់ប្រាសាទព្រះវិហារទេខ្ញុំសូមអត់បង្ហាញជូនអំពីទីតាំងភូមិសាស្ត្រនិងលក្ខណៈពិសេសនៃប្រាសាទព្រះវិហារទេបើសិនជាយើងបោកចូលគ្នាទៅវីដេអូនេះអាចនឹងវែងឡាយពេកខ្លាចបងប្អូនយល់ថាវែងពេកពិបាកទស្សនាអញ្ចឹងខ្ញុំសូមកាត់ប្រធានបទជា2ចា៎មួយគឺនិយាយអំពីដំណើរការនិងរឿងរ៉ាវនៃរឿងក្តីនៃប្រាសាទព្រះវិហារហើយវីដេអូក្រោយមួយទៀតខ្ញុំនឹងធ្វើជូនបងប្អូនទាំងអស់គ្នាអំពីលក្ខណៈពិសេសនៃប្រាសាទព្រះវិហារបងប្អូននៅចាំបានទេថាទឹកស្រះនៅក្នុងប្រាសាទព្រះវិហារធ្លាប់ត្រូវបានប្រើប្រាស់ជាសុគន្ធវេរីជាទឹកសម្រាប់រាជជាពិសេសព្រះរាជាថៃឡើងគ្រងរាជចាស់ព្រះរាជាថៃដែលទើបតែចូលទិវង្គតព្រះនាមភូមិផលអាប់ឌុលយ៉ាដេតស្ដេចរាមាទី9របស់ថៃនៅពេលដែលឡើងគ្រងរាជក៏មកយកទឹកចេញពីស្រះនៅលើប្រាសាទព្រះវិហារនេះដើម្បីយកទៅរាជជាពិសេសព្រះអង្គដែរអញ្ចឹងសួរថាស័ក្តិសិទ្ធិអត់
រឿងស័ក្តិសិទ្ធិមិនស័ក្តិសិទ្ធិទុកឲ្យបងប្អូនអ្នកឆ្លើយវិញចាហើយសួរថាប៉ាកែអត់ប៉ាកែឬមិនប៉ាកែយើងគិតអញ្ចេះវិញបើមិនប៉ាកែមិនក៏បើគូវាំងនៅស្រុកគេបាយជាសម្រាប់ចិត្តថាត្រូវតែយកទឹកចេញពីស្រះនៅក្នុងប្រាសាទព្រះវិហារចាអញ្ចឹងមានអីពិសេសហើយបានជាគេចេះតែចង់បានទោះបី30 40ឆ្នាំក៏នៅតែចង់បានណាណាចាអញ្ចឹងវាប្រកាសជាមានអីពិសេសហើយប៉ុន្តែចាំជម្រាបជូនបងប្អូននៅវីដេអូក្រោយវិញឥឡូវយើងមកមើលអំពីរឿងរ៉ាវកាលពី62ឆ្នាំមុនអញ្ចឹងកាលពី62ឆ្នាំមុនពោលគឺ15មិថុនា1962គឺជាថ្ងៃដែលតុលាការយុតិធម៌អន្តរជាតិ ICJInternational Court of Justice នាទីក្រុងឡាអេប្រទេសហូឡង់បានសម្រេចឲ្យកម្ពុជាឈ្នះក្តីជាមួយប្រទេសថៃក្នុងសំណុំរឿងប្រាសាទព្រះវិហារពោលគឺតុលាការយុត្តិធម៌អន្តរជាតិសម្រេចឲ្យកម្ពុជាជាម្ចាស់កម្មសិទ្ធិលើប្រាសាទព្រះវិហារហើយប្រាសាទព្រះវិហារស្ថិតនៅជាសម្បត្តិរបស់ខ្មែររហូតមកទល់សព្វថ្ងៃដែលប្រជារាស្ត្រខ្មែរចងចាំជានិច្ចនូវសមិទ្ធផលដ៏ថ្លៃថ្លាអស្ចារ្យបំផុតក្រោមការដឹកនាំរបស់សម្តេចឪនរោត្តមសីហនុព្រះបរមរតនកោដ្ឋតើរឿងក្តីមានសាវតាដូចម្តេចចា៎នាងខ្ញុំបានដកស្រង់ឯកសារនេះចេញពីប្រភព3ទី1គឺពីព័ត៌មានត្រយ៉ង2សារព័ត៌មាន OFE ហើយនឹងមួយទៀតហ្នឹងគឺឯកសារចេញពីរាជបណ្ឌិតសភាកម្ពុជាអញ្ចឹងបងប្អូនទាំងអស់គ្នាបើចង់ស្រាវជ្រាវឯកសារនេះកុំភ្លេចចូលទៅរាជបណ្ឌិតសភាកម្ពុជាគឺមានលំអិតច្រើនជាងអីដែលនឹងខ្ញុំជម្រាបជូនដោយសារខ្ញុំបារម្ភខ្លាចវីដេអូវែងពេកអញ្ចឹងខ្ញុំសង្ខេបអត្ថបទអញ្ចឹងនៅសល់តែប៉ុណ្ណឹងតែបើបងប្អូនចង់លំអិតតែម្ដងឯកសារក្នុងរាជបណ្ឌិតសភាមានគ្រប់យ៉ាងតែម្ដងចា៎អញ្ចឹងចំនួនតាក់ទងទៅនឹងប្រាសាទព្រះវិហារបានផ្ទុះឡើងខ្លាំងនៅឆ្នាំ1954បន្ទាប់ពីកម្ពុជាទទួលឯករាជ្យពីបារាំងដែលដាក់អាណានិគមលើដែនដីកម្ពុជាអស់រយៈពេល700ឆ្នាំពោលគឺចន្លោះពីឆ្នាំ1863ដល់ឆ្នាំ1953កាលនោះថៃបានបញ្ជូនកងកម្លាំងប្រដាប់អាវុធចូលកាន់កាប់ប្រាសាទព្រះវិហារនៅក្នុងឆ្នាំ1954អញ្ចឹង9វិច្ឆិកា1953កម្ពុជាទទួលបានឯករាជ្យនៅឆ្នាំ1954 9វិច្ឆិកាវិច្ឆិកាខែ11ណាបងប្អូនទាំងអស់គ្នាអញ្ចឹងចុងឆ្នាំ53យើងបានឯករាជ្យឆ្នាំ54ផុតគ្នាតែមួយខែពីរខែទេគឺថៃបានដាក់កងកម្លាំងរបស់ខ្លួនចូលកាន់កាប់ប្រាសាទព្រះវិហារតែម្ដងអំឡុងពេលកាន់កាប់ទាហានថៃបានយករូបចម្លាក់សិលាចារឹកបំណែកនៃប្រាសាទគំរូថ្មភក់និងកុលភាជន៍បុរាណចាពាក្យថាកុលភាជន៍ហ្នឹងគឺក្អមចានឆ្នាំងអីអីអស់ហ្នឹងណាចាគឺប្រមូលយកចេញពីប្រាសាទដោយអាញាធរថៃបណ្ដឹងរបស់កម្ពុជាទៅកាន់ទីក្រុងឡាអេចាទីក្រុងឡាអេនៅប្រទេសហូឡង់ហើយនៅក្នុងខេត្តបាត់ដំបងនៅពេលដែលកម្ពុជាឈ្នះក្តីប្រាសាទព្រះវិហារហ្នឹងក៏មានការដង្ហែអបអរសាទរសម្តេចតាផងដែររហូតដល់ថ្នាក់នៅក្នុងខេត្តបាត់ដំបងមានខ្សែផ្លូវមួយខ្សែដាក់ឈ្មោះថាផ្លូវឡាអេទៀតផងចានៅម្ដុំចិត្តសាណាត់ចឹងក្រោយពីបណ្ដឹងរបស់កម្ពុជាទៅទីក្រុងឡាអេក្រោយពីដំណើរការតាមផ្លូវទូតត្រូវទទួលបរាជ័យមិនអាចរកដំណោះស្រាយបានកម្ពុជាបានងាកទៅរកយន្តការតុលាការវិញម្ដងកម្ពុជាបានដាក់ពាក្យបណ្ដឹងទៅតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេនៅថ្ងៃទី6ខែតុលាឆ្នាំ1959ដើម្បីស្នើសុំឲ្យតុលាការប្រគល់អធិបតេយ្យដែនដីលើប្រាសាទព្រះវិហារមកឲ្យកម្ពុជានិងទាមទារឲ្យថៃដកកងកម្លាំងប្រដាប់អាវុធទាំងអស់ចេញពីប្រាសាទ
នាថ្ងៃទី8ធ្នូឆ្នាំ1959តុលាការបានចេញដីកាបង្គាប់កំណត់កាលបរិច្ឆេទដែលកម្ពុជានិងថៃត្រូវបញ្ជូនសារណានិងសារណាតបទៅតុលាការសារណារបស់កម្ពុជាត្រូវបានបញ្ជូនទៅដល់ដៃតុលាការតាមពេលកំណត់ចំណែកឯថៃវិញដល់ពេលកំណត់ត្រូវបញ្ជូនសារណាតបថៃបែរជាបញ្ជូនពាក្យបណ្ដឹងមួយបដិសេធមិនទទួលស្គាល់សមត្ថកិច្ចរបស់តុលាការអន្តរជាតិក្នុងការជំនុំជម្រះបណ្ដឹងរបស់កម្ពុជាទៅវិញបណ្ដឹងរបស់ថៃច្រានចោលសមត្ថកិច្ចរបស់តុលាការសវនកម្មសាធារណៈដើម្បីជំនុំជម្រះលើបណ្ដឹងទាស់របស់ថៃត្រូវបានបើកធ្វើចាប់ពីថ្ងៃទី10រហូតដល់ថ្ងៃទី15ខែមេសាឆ្នាំ1960គណៈប្រតិភូតំណាងភៀកគីកម្ពុជាដឹកនាំដោយលោកត្រឿងកាងសមាជិកឧត្តមក្រុមប្រឹក្សារាជបាលាំងអមដោយអ្នកច្បាប់ល្បីឈ្មោះ2នាក់ម្នាក់ជាមេធាវីប្រចាំតុលាការកំពូលអាមេរិកនិងម្នាក់ទៀតជាសាស្ត្រាចារ្យច្បាប់បារាំងចំណែកខាងភៀកគីថៃដឹកនាំដោយព្រះអង្គម្ចាស់វង្សសាម៉ាហ៊ីបចាយ៉ាន់គូរ៉ាឯកអគ្គរដ្ឋទូតថៃប្រចាំប្រទេសហូឡង់កន្លែងនេះខ្ញុំសូមបញ្ជាក់បងប្អូនជាថ្មីម្ដងទៀតដើម្បីការពារជាតិបានត្រូវរៀនឲ្យច្រើនត្រូវមានចំណេះដឹងឲ្យច្រើនជាក់ស្ដែងបងប្អូនមើលសមាសភាពសាវតាអ្នកដែលទៅតទល់ការពារក្តីរឿងប្រាសាទព្រះវិហារគណៈប្រតិភូតំណាងភិក្ខុកម្ពុជាដឹកនាំដោយលោកត្រឿងកាងសមាជិកឧត្តមក្រុមប្រឹក្សារាជបាលាំងអមដោយអ្នកច្បាប់ល្បីឈ្មោះ2នាក់ម្នាក់ជាមេធាវីប្រចាំតុលាការកំពូលអាមេរិកនិងម្នាក់ទៀតជាសាស្ត្រាចារ្យច្បាប់បារាំងអញ្ចឹងបើយើងអត់មានចំណេះដឹងគ្រប់គ្រាន់ទេការពារខ្លួនក៏មិនបានការពារមនុស្សជាទីស្រឡាញ់ក៏មិនបានការពារជាតិមាតុភូមិក៏អត់បានដែរអញ្ចឹងសមាជិកអ្នកដែលទៅចូលរួមការពារនៅក្នុងរឿងក្តីប្រសាទព្រះវិហារមិនអ្នកលំលំអ្នកអត់ចេះអីទេអ្នករៀនបានច្រើនខ្លាំងមែនតែនចាស់បន្តមកទៀតបងប្អូននៅថ្ងៃទី26ខែឧសភាឆ្នាំ1961តុលាការក្រុងឡាអេបានចេញសេចក្តីសម្រេចច្រានចោលបណ្ដឹងទាស់របស់ថៃហើយប្រកាសថាតុលាការមានសមត្ថកិច្ចពេញលេញនៅក្នុងការជំនុំជម្រះលើបណ្ដឹងរបស់កម្ពុជាការជំនុំជម្រះលើអង្គសេចក្តីក្នុងសារណាជាលាយអក្សរព្រមទាំងនៅក្នុងអំឡុងសវនកម្មផ្ទាល់មាត់ជាបន្តបន្ទាប់កម្ពុជាលើកយកផែនទីដងរែកផែនទីដងរែកនេះគឺជាផែនទីឧបសម្ព័ន្ធទី1ដែលជាផែនទីភ្ជាប់ជាមួយនឹងសទ្ធិសញ្ញាបារាំងសៀមនៅឆ្នាំ1904មកធ្វើជាមូលដ្ឋានច្បាប់អញ្ចឹងនៅពេលដែលដាក់អាណានិគមនៅក្នុងតំបន់ឥណ្ឌូចិននេះពេលនឹងគេអត់ទាន់ហៅថាព្រះរាជាណាចក្រថៃអីណាបងប្អូនបារាំងសៀមឡើយទេពេលហ្នឹងគឺនៅហៅសៀមឡើយណាចាអញ្ចឹងសទ្ធិសញ្ញាបារាំងសៀមឆ្នាំ1904មកធ្វើជាមូលដ្ឋានផ្នែកច្បាប់តាមរយៈបន្ទាត់ព្រំដែននៅក្នុងផែនទីឧបសម្ព័ន្ធទី1នេះបង្ហាញថាប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីរបស់កម្ពុជាក៏ប៉ុន្តែភាគីថៃវិញបានលើកឡើងថានៅក្នុងពាក្យបណ្ដឹងដំបូងកម្ពុជាទាមទារតែរឿងប្រាសាទព្រះវិហារប៉ុណ្ណោះមិនបាននិយាយអំពីបញ្ហាព្រំដែននោះទេដូច្នេះតុលាការមិនអាចសម្រេចសេចក្តីតាក់ទងនឹងបញ្ហាព្រំដែនកម្ពុជាថៃបានទេនៅក្នុងសាលក្រមឆ្នាំ1962ចៅក្រមតុលាការក្រុងឡាអេបានលើកឡើងថាដើម្បីទាមទារអធិបតេយ្យភាពលើប្រាសាទព្រះវិហារភាគីកម្ពុជានិងភាគីថៃសុទ្ធតែអះអាងរៀងៗខ្លួនថាប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីរបស់ខ្លួនដូច្នេះធាតពិតនៃចំនួនរវាងកម្ពុជានិងថៃដែលនាំមកដល់តុលាការគឺជាចំនួនស្ដីពីអធិបតេយ្យដែនដីដើម្បីកាត់ក្តីលើអធិបតេយ្យដែនដីនៅក្នុងតំបន់ព្រះវិហារតុលាការចាំបាច់ត្រូវតែកំណត់អំពីព្រំដែនរវាងកម្ពុជាថៃនៅក្នុងតំបន់នេះសាលក្រម1962ទំព័រ14
ដោយមិនអាចរារាំងតុលាការមិនឲ្យសម្រេចសេចក្តីលើខ្សែបន្ទាត់ព្រំដែនបានភាគីថៃបានលើកឡើងនៅតល័យកមួយចំនួនដើម្បីច្រានចោលខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីឧបសម្ព័ន្ធទី1ដែលលើកឡើងដោយកម្ពុជាថៃបានលើកហេតុផលថាខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីនេះខុសពីអ្វីដែលបានចែងក្នុងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904យោងតាមមាត្រា1នៃសន្ធិសញ្ញានេះសៀមនិងបារាំងចាសន្ធិសញ្ញាបារាំងសៀមហ្នឹងនៅពេលនោះអាណាព្យាបាលរបស់កម្ពុជាគឺប្រទេសបារាំងបានព្រមព្រៀងថាខ្សែបន្ទាត់ព្រំដែននៅតំបន់ដងរែកគឺត្រូវយកតាមខ្សែបែងចែកផ្លូវទឹកមាត្រា1នៃសន្ធិសញ្ញាឆ្នាំ1904បើមើលទៅលើដីជាក់ស្ដែងខ្សែបែងចែកផ្លូវទឹកគឺស្ថិតនៅខាងត្បូងប្រាសាទព្រះវិហារដូច្នេះហើយប្រាសាទព្រះវិហារត្រូវតែស្ថិតនៅលើទឹកដីថៃចានេះគឺតល័យកដែលថៃលើកឡើងដើម្បីទាមទារយកប្រាសាទព្រះវិហារសាលក្រមឆ្នាំ1962តុលាការក្រុងឡាអេលើកឡើងថាថ្មីត្បិតតែមាត្រា1នៃសន្ធិសញ្ញាឆ្នាំ1904កំណត់យកខ្សែបែងចែកផ្លូវទឹកធ្វើជាព្រំដែនមែនក៏ប៉ុន្តែនៅក្នុងមាត្រា3នៃសន្ធិសញ្ញាដដែលនេះចែងថាការកំណត់ខ្សែបន្ទាត់ព្រំដែនពិតប្រាកដនឹងត្រូវធ្វើឡើងដោយគណៈកម្មការចម្រុះបារាំងសៀមដូច្នេះគេសន្និដ្ឋានថាមាត្រា1នៃសន្ធិសញ្ញាឆ្នាំ1904កំណត់ត្រឹមតែលក្ខណៈវិនិច្ឆ័យជាគោលការណ៍តែប៉ុណ្ណោះចំណែកឯខ្សែបន្ទាត់ព្រំដែនពិតប្រាកដគឺគណៈកម្មការចម្រុះដែលជាអ្នកកំណត់ដូច្នេះខ្សែបន្ទាត់ព្រំដែនដែលគេអាចយកជាផ្លូវការបានគឺព្រំដែនដែលកើតចេញពីការងាររបស់គណៈកម្មការចម្រុះនៅតំបន់ដងរែកខ្សែបន្ទាត់ព្រំដែនដែលកើតចេញពីការងាររបស់គណៈកម្មការចម្រុះបារាំងសៀមគឺមានតែមួយគត់គឺខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីឧបសម្ព័ន្ធទី1ដែលកម្ពុជាបានលើកយកមកធ្វើជាសំអាងនៅទំព័រទី21សាលក្រមឆ្នាំ1962ភាគីថៃបដិសេធថាផែនទីនេះមិនមែនកើតចេញពីគណៈកម្មការចម្រុះបារាំងសៀមទេហើយថៃក៏មិនដែលទទួលស្គាល់ផែនទីនេះដែរចៅក្រមសម្រេចថាផែនទីឧបសម្ព័ន្ធទី1គឺស្ថិតក្នុងចំណោមផែនទីទាំង11ផ្ទាំងដែលត្រូវបានបោះពុម្ពនិងផ្សព្វផ្សាយជាសាធារណៈយ៉ាងទូលំទូលាយផែនទីនេះត្រូវបានចែកចាយទៅឲ្យរដ្ឋាភិបាលបារាំងផងរដ្ឋាភិបាលសៀមផងនិងទៅឲ្យក្រុមអ្នកជំនាញខាងភូមិសាស្ត្រផងទាំងអ្នកភូមិសាស្ត្របារាំងអ្នកភូមិសាស្ត្រសៀមនិងអ្នកភូមិសាស្ត្រធំធំនៅក្នុងតំបន់លើសពីនេះទៅទៀតផែនទីឧបសម្ព័ន្ធទី1ត្រូវបានរដ្ឋាភិបាលថៃចែកចាយទៅតំកល់ទុកនៅឯស្ថានតំណាងរបស់ថៃប្រចាំប្រទេសធំធំមួយចំនួនរួមមានចក្រភពអង់គ្លេសប្រទេសអាល្លឺម៉ង់ប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកឆ្លងកាត់ការផ្សព្វផ្សាយយ៉ាងទូលាយបែបនេះថៃមិនអាចអះអាងថាខ្លួនមិនបានដឹងឬមិនទទួលស្គាល់ផែនទីឧបសម្ព័ន្ធទី1បានទេផតាងដល់ជាក់ច្បាស់មួយទៀតគឺចាប់ពីខែមីនាឆ្នាំ1909គណៈកម្មការចម្រុះបារាំងសៀមបានជួបប្រជុំគ្នាជាច្រើនខែនៅក្នុងទីក្រុងបាងកកនៃប្រទេសថៃកិច្ចប្រជុំនេះមានគោលដៅរៀបចំចងក្រងផែនទីទាំងអស់ធ្វើជាឯកសារតែមួយនិងកំណត់អំពីពាក្យទាំងអស់ដែលត្រូវប្រើនៅក្នុងផែនទីទាំងនោះដើម្បីឲ្យស៊ីសង្វាក់គ្នារវាងភាសាបារាំងនិងភាសាថៃនៅក្នុងកិច្ចប្រជុំត្រួតពិនិត្យផែនទីនេះថៃមិនដែលតវ៉ាជំទាស់នឹងខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីឧបសម្ព័ន្ធទី1នោះទេម្យ៉ាងវិញទៀតការដែលថៃលើកឡើងថាខ្លួនមានការភ័ន្តច្រឡំហើយមិនឃើញពីភាពមិនប្រក្រតីនៅលើផែនទីដងរែកក៏ជារឿងមិនសមហេតុផលដែរពីព្រោះថាគ្រាន់តែគេមើលផែនទីឧបសម្ព័ន្ធទី1គេអាចមើលឃើញយ៉ាងច្បាស់អំពីតំបន់ប្រាសាទព្រះវិហារมันអាចចន្លោះបាននោះទេនៅលើផែនទីនេះទីតាំងប្រាសាទព្រះវិហារត្រូវបានកំណត់ដោយសញ្ញាសម្គាល់យ៉ាងច្បាស់ដែលមានរាងជាប្លង់តួប្រាសាទនិងជណ្តើរប្រាសាទចំណែកឯខ្សែបន្ទាត់ព្រំដែនត្រូវបានគេគូសបង្ហាញយ៉ាងច្បាស់នៅខាងជើងប្រាសាទព្រះវិហារហើយមិនត្រូវនឹងខ្សែបែងចែកផ្លូវទឹកទេ
ដូច្នេះជារឿងដែលមិនអាចទៅរួចដែលថាអ្នកដែលបានមើលឃើញផែនទីនេះហើយតែមើលមិនឃើញអំពីចំណុចទាំងនេះលើពីនេះទៅទៀតខាងភាគីថៃលើកឡើងថាអ្នកដែលបានឃើញផែនទីឧបសម្ព័ន្ធទី1នេះមានដូចជារដ្ឋមន្ត្រីក្រសួងការបរទេសរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសមាជិកគណៈកម្មការចម្រុះបារាំងសៀមព្រមទាំងអភិបាលខេត្តនៅជាប់នឹងតំបន់ប្រាសាទព្រះវិហារសុទ្ធសឹងជាអ្នកដែលមានជំនាញខាងភូមិសាស្ត្រនិងស្គាល់ភូមិសាស្ត្រនៅតំបន់ព្រះវិហារយ៉ាងច្បាស់លាស់ដូច្នេះវាកាន់តែមិនអាចទៅរួចទៀតដែលថាអ្នកទាំងនេះមិនអាចដឹងថានៅក្នុងផែនទីឧបសម្ព័ន្ធទី1ប្រាសាទព្រះវិហារស្ថិតនៅក្នុងដែនអធិបតេយ្យភាពរបស់កម្ពុជាសេចក្តីសម្រេចចាអញ្ចឹងពីមុនមកនេះគឺជាការតវ៉ាគ្នាតលហីក៏ដាក់ពីខាងខ្មែរទៅផងពីខាងថៃមកផងអញ្ចឹងដាក់តវ៉ាគ្នាច្រើនទៅច្រើនមករហូតដល់សេចក្តីសម្រេចសេចក្តីសម្រេចរបស់តុលាការនាថ្ងៃទី15មិថុនា1962តាមរយៈហេតុផលទាំងនេះតុលាការបានកំណត់ថានៅតំបន់ប្រាសាទព្រះវិហារព្រំដែនស្របច្បាប់រវាងកម្ពុជានិងថៃគឺខ្សែបន្ទាត់ព្រំដែនដែលមានគូសនៅលើផែនទីឧបសម្ព័ន្ធទី1មិនមែនខ្សែបែងចែកផ្លូវទឹកដោយការទាមទាររបស់ថៃនោះទេនៅពេលសវនកម្មតំណាងភិគីកម្ពុជាបានស្នើសុំទៅតុលាការដូចខាងក្រោមចា1វិនិច្ឆ័យសេចក្តីនឹងប្រកាសថាផែនទីតំបន់ដងរែកឧបសម្ព័ន្ធទី1នៃដំណើរការនីតិវិធីរបស់ភិគីកម្ពុជាត្រូវបានគូសឡើងនឹងបោះពុំផ្សាយក្នុងនាមនឹងជាប្រយោជន៍ដល់គណៈកម្មការចម្រុះកំណត់ព្រំដែនដែលបានបង្កើតឡើងដោយអនុសញ្ញាចុះថ្ងៃ13ខែកុម្ភៈឆ្នាំ1904ថាផែនទីនេះតំណាងឲ្យសេចក្តីសម្រេចរបស់គណៈកម្មការខាងលើនិងដោយសារហេតុការណ៍នឹងតាមហេតុផលនៃកិច្ចព្រមព្រៀងនឹងអិរិយាប័ត្របន្តបន្ទាប់របស់គូភាគីគឺផែនទីនេះមានលក្ខណៈជាសិទ្ធិសញ្ញាទី2វិនិច្ឆ័យសេចក្តីនឹងប្រកាសថាខ្សែព្រំដែនកម្ពុជានិងថៃនៅក្នុងតំបន់ចំនួននេះក្នុងបរិវេណប្រាសាទព្រះវិហារគឺជាខ្សែព្រំដែនដែលគូសនៅលើផែនទីរបស់គណៈកម្មការកំណត់ព្រំដែនរវាងឥណ្ឌូចិនសៀមឧបសម្ព័ន្ធទី1នៃដំណើរការនីតិវិធីរបស់កម្ពុជា3វិនិច្ឆ័យសេចក្តីនឹងប្រកាសថាប្រាសាទព្រះវិហារមានទីតាំងស្ថិតក្នុងដែនដីក្រោមអធិបតេយ្យភាពរបស់ព្រះរាជាណាចក្រកម្ពុជា4វិនិច្ឆ័យនឹងប្រកាសថារាជាណាចក្រថៃមានកាតព្វកិច្ចត្រូវដកចេញនូវកងកម្លាំងប្រដាប់អាវុធដែលខ្លួនបានបោះទីតាំងនៅវិក្សណដ្ឋាននៃប្រាសាទព្រះវិហារក្នុងដែនដីកម្ពុជាចាប់ពីឆ្នាំ1954មកវិនិច្ឆ័យសេចក្តីនឹងប្រកាសថា5វិនិច្ឆ័យសេចក្តីនឹងប្រកាសថារាល់រូបចម្លាក់សិលាចារឹកបំណែកនៃប្រាសាទគំរូថ្មភក់និងកុលភាជបុរាណដែលត្រូវបានយកចេញពីប្រាសាទដោយអាជ្ញាធរថៃតាំងតែពីឆ្នាំ1954រដ្ឋាភិបាលថៃត្រូវតែប្រគល់មកឲ្យរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាវិញផ្អែកលើសំអាងហេតុនានាតុលាការដោយមានសំឡេង9ទល់នឹង3សម្រេចថាប្រាសាទព្រះវិហារស្ថិតក្នុងទឹកដីក្រោមអធិបតេយ្យរបស់កម្ពុជាសម្រាប់បន្ទាប់មកទៀតថាដោយមានសម្លេង9ទល់នឹង3ប្រទេសថៃមានកាតព្វកិច្ចដកកម្លាំងទ័ពឬប៉ូលីសឬអ្នកថែរក្សាឬឆ្មាំដតីទៀតដែលថៃបានដាក់ក្នុងប្រាសាទឬក្នុងតំបន់ក្បែរប្រាសាទដែលស្ថិតក្នុងទឹកដីកម្ពុជាដោយសម្លេង7ទល់នឹង5សម្រាប់ថាប្រទេសថៃមានកាតព្វកិច្ចប្រគល់មកឲ្យកម្ពុជាវិញនៅវត្ថុទាំងឡាយតាមប្រភេទដែលបានបញ្ជាក់នៅក្នុងសេចក្តីស្នើសុំឲ្យវិនិច្ឆ័យទី5របស់កម្ពុជាដែលត្រូវបានយកចេញពីប្រាសាទឬតំបន់ដោយអាជ្ញាធរ
ន្ធរបស់ថៃចាប់តាំងពីកាលបរិច្ឆេទនៃការកាន់កាប់ប្រាសាទនេះដោយប្រទេសថៃនៅឆ្នាំ1954យ៉ាងណាក៏ភាគីថៃមិនបានអនុវត្តឲ្យគ្រប់ចំណុចដូចដែលមានចែងក្នុងដីកាតុលាការយុត្តិធម៌ទីក្រុងឡាអេនោះឡើយសម្រាប់ថៃអ្វីដែលតុលាការអន្តរជាតិកាត់សេចក្តីគឺតួប្រាសាទព្រះវិហារដោយឡែកបរិវេណជុំវិញប្រាសាទដែលមានទំហំ 4.6 គីឡូម៉ែត្រការ៉េនោះគឺជាកម្មសិទ្ធិរបស់ថៃហើយថៃមានសិទ្ធិដាក់កងកម្លាំងរបស់ខ្លួននៅទីនោះអញ្ចឹង 4.6 គីឡូម៉ែត្រនេះរួមទាំងប៉ោយផងពេលហ្នឹងគឺគេលើកឡើងថាតឡាកាចេញសាលដីកាសម្រាប់តែតួប្រាសាទទេប៉ោយហើយបរិវេណ 4.6 គីឡូម៉ែត្រហ្នឹងគេនៅតែដាក់កងកម្លាំងបានដោយសារតែការប្រកាន់ជំហរបែបនេះនៅខែកក្កដាឆ្នាំ2008ថៃលើកទ័ពចូលលុកលុយវត្តកែវសិខាគិរីស្វារៈជាប់ប្រាសាទព្រះវិហារជាថ្មីម្ដងទៀតការចេញមកប៉ុនប៉ងដណ្ដើមទឹកដីនៅក្នុងប្រាសាទព្រះវិហារនេះកើតមានឡើងបន្ទាប់ពីប្រាសាទព្រះវិហារត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌមនុស្សជាតិពិភពលោកនាថ្ងៃ7កក្កដា2008នោះឯងចំនួនព្រំដែនកម្ពុជាថៃផ្ទុះឡើងរហូតឈានដល់ការផ្ទុះអាវុធដាក់គ្នាក្នុងរយៈពេលខ្លីកម្ពុជាបានប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេជាថ្មីឲ្យបកស្រាយសាលដីកានៃឆ្នាំ1962សារជាថ្មីម្ដងទៀតជាលទ្ធផលថ្ងៃ11វិច្ឆិកាឆ្នាំ2013តុលាការយុត្តិធម៌អន្តរជាតិបានបកស្រាយសាលដីកាឆ្នាំ1962ឡើងវិញនិងបានសម្រេចថាកម្ពុជាមានអធិបតេយ្យភាពលើដែនដីទាំងមូលនៃតំបន់ប្រាសាទព្រះវិហារនិងសម្រេចឲ្យភាគីថៃដកកងកម្លាំងប្រដាប់អាវុធនិងឆ្មាំប្រាសាទទាំងអស់ចេញពីបរិវេណជុំវិញប្រាសាទនៅថ្ងៃ11ខែវិច្ឆិកាឆ្នាំ2013សម្ដេចតេជោហ៊ុនសែនដែលកាលនោះជានាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍រហូតដល់ទៅ4ទំព័រអំពីរឿងរ៉ាវនេះផងដែរចា៎បងប្អូនទាំងអស់គ្នាប៉ុន្តែដោយសារតែវីដេអូនេះអាចនឹងមានរយៈពេលវែងអញ្ចឹងខ្ញុំសូមអធិស្ឋានដែលខ្ញុំអត់បានអានជូននៅសន្ទរកថារបស់សម្ដេចតេជោហ៊ុនសែនប្រមាណដល់ទៅ4ទំព័រអំពីរឿងរ៉ាវទាំងអស់នេះអញ្ចឹងខ្ញុំសូមសង្ខេបត្រឹមប៉ុណ្ណឹងហើយបញ្ជាក់ជាថ្មីម្ដងទៀតរាល់អ្វីដែលខ្ញុំអានជូនបងប្អូនទាំងអស់គ្នាគឺជាការសង្ខេបប៉ុន្តែលំអិតនៃសេចក្តីទាំងអស់នេះកុំភ្លេចបងប្អូនចូលទៅមើលនៅក្នុង website ជាផ្លូវការរបស់រាជបណ្ឌិតសភាកម្ពុជាចា៎អញ្ចឹងខ្ញុំនឹងដាក់ website ឲ្យនៅក្នុងវីដេអូនេះឲ្យបងប្អូនអាចចូលទៅស្រាវជ្រាវបានហើយឯកសារដែលមាននៅក្នុងរាជបណ្ឌិតសភាកម្ពុជាមិនមែនមានតែរឿងរ៉ាវរបស់ប្រាសាទព្រះវិហារតែប៉ុណ្ណោះទេនឹងមានរឿងរ៉ាវជាច្រើនផ្សេងទៀតដែលអាចស្រាវជ្រាវបានច្រើនខ្លាំងមែនទែនចា៎អញ្ចឹងសម្រាប់អ្នកដែលចូលចិត្តស្រាវជ្រាវសង្ឃឹមថានេះគឺជា website ផ្លូវការមួយដែលបងប្អូនអាចទទួលបាននូវព័ត៌មានជាក់លាក់ចា៎អញ្ចឹងជារួមមកនៅក្នុងវីដេអូនេះធ្វើឡើងក្នុងគោលបំណងតែមួយគត់គ្រាន់តែចង់ជម្រាបជូនបងប្អូនថាស្មារតីនៃការស្រឡាញ់ស្នេហាជាតិគឺជាស្មារតីដែលចាប់ផ្ដើមពីចំណេះដឹងនិងការសិក្សារៀនសូត្រហើយយើងឃើញហើយថាស្មារតីគេរឹងប៉ុណ្ណាជាមួយនឹងស្មារតីរបស់យើងប៉ុណ្ណាបងប្អូនអាចប្រៀបធៀបគ្នាបានហើយជាថ្មីម្ដងទៀតសង្ឃឹមថាកូនខ្មែរជំនាន់ក្រោយចងចាំអំពីវីរភាពរបស់ដូនតាហើយស្គាល់និងយល់អំពីសាវតារបស់ខ្លួននៅគ្រប់ផ្នែកទាំងអស់យើងមិនអាចម្នាក់ស្វែងយល់1000រឿងទេប៉ុន្តែយ៉ាងហោចណាស់ឲ្យបានដឹងថាតើខ្មែរមានសាវតាបែបណាអត្តសញ្ញាណបែបណាយើងមានរូបរាងយ៉ាងម៉េចខ្សែស្រឡាយពងសាវតាដូនតាបែបណាហើយយ៉ាងហោចណាស់ក៏បានចងចាំអំពីវីរភាពរបស់ព្រះបរមរតនកោដ្ឋដែលបានបូជាចំពោះប្រទេសកម្ពុជាយើងជាពិសេសគឺរឿងរ៉ាវឬក្តីនៃប្រាសាទព្រះវិហារនេះផងដែរអរគុណទៅដល់ពលទាហានគ្រប់គ្នាទាំងអស់ដែលបានចេញមកការពារនៅក្នុងប្រាសាទព្រះវិហារនៅក្នុងចំនួននោះពេលព្រោះវាមានការប៉ះទង្គិចគ្នាដែរណាចា៎ហើយអរគុណដល់បងបងដែលបានចូលរួមទាំងយុធិនទាំងក្រុមគ្រួសារចាជាច្រើនទៀតហើយជាថ្មីម្ដងទៀតបងប្អូនទាំងអស់គ្នាធ្លាប់ទៅប្រាសាទព្រះវិហារដែរអត់បើសិនមិនធ្លាប់ទៅទេកុំភ្លេច
សូមទៅទីនោះទៅទឹកដីដែលដូនតាបានកសាងទៅដល់ឃើញពីភាពអស្ចារ្យនៃប្រាសាទភ្នំរបស់កម្ពុជាហើយជាពិសេសគឺទៅបង្ហាញប្រាប់អំពីរឿងរ៉ាវប្រវត្តិសាស្ត្រដែលយើងតស៊ូជាច្រើនទម្រាំតែយើងអាចទទួលបាននៅអធិបតេយ្យភាពហើយទម្រាំតែយើងបានធ្វើជាម្ចាស់ធ្វើជាកម្មសិទ្ធិនៅលើប្រាសាទព្រះវិហារនេះចានាំកូននាំចៅទៅស្គាល់ថតរូបនៅទីនោះទុកជាការបង្ហាញបំបានច្រើនដងទេយ៉ាងហោចទៅឲ្យបានម្ដងហោចណាប៉ុន្តែទៅលឹះពីម្ដងគឺរឹតតែល្អមែនទែនអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងចេញវីដេអូជូនជាបន្តជូនបងប្អូនទាំងអស់គ្នាថាតើហេតុអីបានជាប្រាសាទព្រះវិហារនឹងអស្ចារ្យខ្លាំងម្ល៉េះហើយហេតុអីបានជាព្រះរាជារបស់ប្រទេសថៃនៅពេលដែលឡើងគ្រងរាជនឹងគឺយកទឹកពីស្រះនៃប្រាសាទព្រះវិហារនឹងយកទៅធ្វើជាសកុនបរីស្រោចនៅក្នុងការឡើងគ្រងរាជទៀតផងចាមានអីពិសេសហើយមើលទៅចាអញ្ចឹងចាំមើលនៅវីដេអូក្រោយអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាហើយអធិស្ឋានផងបើសិនខ្ញុំអានលឿនពេកឬអានខុសពាក្យអញ្ចឹងបងប្អូនសូមជួយកែតម្រូវផងចាហើយយើងជួបគ្នានៅវីដេអូក្រោយជាថ្មីម្ដងទៀតអរគុណ